ជាបទពិសោធន៍លោកពូម្នាក់ហូបផ្លែមាក់ប្រាងទាំងក្របរយៈពេល1ខែមកហើយជាលទ្ធផលស្ទះចាល់ពេញក្រពះនេះជារឿងរ៉ាវមួយដែលគួរឲ្យបងប្អូនមួយចំនួនធំចូលចិត្តពិសាផ្លែឈើទាំងក្របបាញ់ឈប់សកម្មភាពនេះភ្លាមលោកពូម្នាក់គាត់បានពិសាផ្លែមាក់ប្រាង73ក្របហើយជាង1ខែទៅហើយធ្វើឲ្យស្ទះចាល់ពេញក្រពះរហូតក្រុមការងារគ្រូពេទ្យជួយសង្គ្រោះតាន់ពេលវេលាដោយនៅក្នុងនោះគណនី Facebook បងប្រុសម្នាក់ដែលមានឈ្មោះថាមេក្រាខីបានបង្ហោះរូបភាពសកម្មភាពក្របផ្លែមាក់ប្រាងរហូតដល់73ក្របចេញពីក្រពះរបស់លោកពូហើយក៏បានសរសេររៀបរាប់ប្រាប់ឲ្យដឹងថាទុកជាបទពិសោធន៍លោកពូម្នាក់បានហូបមាក់ប្រាងទាំងក្របរយៈពេល1ខែមកហើយជាលទ្ធផលស្ទះចាល់ពេញក្រពះអរគុណក្រុមការងារបានសហការគ្នាយ៉ាងល្អប្រើរយៈពេលជិត3ម៉ោងក្នុងការឆ្លោះក្រពះចាប់ចេញម្ដងមួយម្ដងមួយរហូតទទួលបានជោគជ័យសរុប73គ្រាប់តែប៉ុណ្ណោះចានេះគឺជារឿងរ៉ាវមួយទុកជាបទពិសោធន៍ថ្មីទៀតហើយសម្រាប់បងបងដែលចូលចិត្តពិសាផ្លែឈើទាំងគ្រាប់ដូចជាករណីនេះជាដើមហើយជាសំណាងល្អក្រុមគ្រូពេទ្យក៏បានជួយសង្គ្រោះគាត់តាន់ពេលផងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា